័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងព្រឹត្តិការណ៍នយោបាយមានជជែកក្នុងកម្មវិធីតបមូល VOD ជួបនាងខ្ញុំវលៈនៅរៀងរាល់ថ្ងៃច័ន្ទជួបនាងខ្ញុំធីតានៅរៀងរាល់ថ្ងៃពុធជួបខ្ញុំបានសុភ័ក្រនៅរៀងរាល់ថ្ងៃសុក្រព្រមទាំងមានការអញ្ជើញចូលរួមពីវាគ្មិនសំខាន់សំខាន់តកមូល VOD មានផ្សាយនៅរៀងរាល់ថ្ងៃច័ន្ទនិងថ្ងៃសុក្រចាប់ពីម៉ោង2ដល់ម៉ោង3រសៀលនិងនៅថ្ងៃពុធចាប់ពីម៉ោង9ដល់ម៉ោង10ព្រឹកតាមរយៈ Facebook Page VOD Hot News.com តកមូល VOD ជជែកពីព្រឹត្តិការណ៍ថ្មីថ្មីដែលកើតមានក្នុងសង្គមខ្ញុំបលាសូមជម្រាបសួរទូរទស្សនិកជនទាំងអស់ស្វាគមន៍លោកអ្នកមកកាន់កម្មវិធីតមូល VOD សម្រាប់រសៀលថ្ងៃច័ន្ទនេះកម្មវិធីយើងបានលើកយកប្រធានបទថ្មីមួយទៀតមកជម្រាបជូនលោកអ្នកនោះគឺផលប៉ះពាល់នៃថ្ងៃឈប់សម្រាកគឺការកាត់ថ្ងៃឈប់សម្រាកថាតើការកាត់ថ្ងៃឈប់សម្រាក6ថ្ងៃដែលជាប្រកាសរបស់រដ្ឋាភិបាលកម្ពុជាកាលពីពេលថ្មីៗនេះនឹងមានផលប៉ះពាល់យ៉ាងណាហើយតើហេតុអ្វីបានជារដ្ឋាភិបាលកម្ពុជាសម្រាប់កាត់ថ្ងៃឈប់សម្រាកទាំងអស់នេះចេញហើយតទៅនឹងត្រូវធ្វើយ៉ាងណាទៀតប្រសិនបើថ្ងៃឈប់សម្រាកទាំងនោះត្រូវបានកាត់បន្ថយហើយនោះចាទាំងអស់នេះនឹងជជែកពិភាក្សាក្នុងរយៈពេល1ម៉ោងនៅក្នុងកម្មវិធីតមូល VOD សម្រាប់រសៀលនេះកម្មវិធីយើងក៏សូមអញ្ជើញលោកអ្នកចូលរួមជជែកមានសំណួរឬក៏យោបល់របស់លោកអ្នកក៏សូមអញ្ជើញទូរស័ព្ទមកកាន់លេខ0939600081 8810 65ហើយប្រសិនបើលោកអ្នកចង់បញ្ចេញយោបល់ឬក៏សំណួរជាសំណេរនោះក៏សូមអញ្ជើញសរសេរយោបល់ឬក៏សំណួររបស់លោកអ្នកនៅក្នុងប្រអប់បញ្ចេញយោបល់តាមរយៈការផ្សាយផ្ទាល់ Facebook Page bodhotnews.com នៅពេលនេះចាដូចដែលបានជម្រាបជូនប្រធានបទគឺផលប៉ះពាល់នៃការកាត់បន្ថយថ្ងៃឈប់សម្រាកកម្មវិធីយើងមានកិត្តិយសដោយសារតែវាគ្មិន3រូបអញ្ជើញចូលរួមនៅក្នុងកម្មវិធីសម្រាប់រសៀលនេះនាងខ្ញុំសូមអនុញ្ញាតណែនាំវាគ្មិនជូនប្រិមិត្តទូរទស្សន៍អ្នកជំនាញទាំងអស់ទី1គឺលោកបណ្ឌិតឡៅម៉ងហៃអ្នកវិភាគសង្គមចា៎ហើយមួយរូបទៀតគឺលោកមីសវណ្ណរាអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិមួយរូបទៀតគឺលោកខុនថារ៉ូអ្នកសម្របសម្រួលកម្មវិធីនៃសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ត្រាល់សូមជម្រាបសួរវាគ្មិនទាំង3ចា៎ចា៎អរគុណចំពោះវាគ្មិនទាំង3ដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីសម្រាប់រសៀលនេះចាទូរទស្សនិកជនជាទីគោរពរាប់អានដោយដែលលោកអ្នកបានជ្រាបហើយកាលពីថ្ងៃទី2ខែសីហាកន្លងទៅនេះរាជរដ្ឋាភិបាលកម្ពុជាបានចេញនូវសេចក្តីប្រកាសអំពីប្រតិទិនថ្ងៃឈប់សម្រាកប្រចាំឆ្នាំ2020ដែលនៅពេលនោះគឺឃើញថាមានការកាត់បន្ថយថ្ងៃឈប់សម្រាកនោះរយៈពេល6ថ្ងៃចាចំនួន6ថ្ងៃដោយចំនួនមកវិញនៅថ្ងៃឈប់សម្រាកសម្រាប់ពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនោះគឺកើនឡើង1ថ្ងៃ4ថ្ងៃហើយថ្ងៃឈប់សម្រាកដែលត្រូវបានកាត់ចេញនោះរួមមានថ្ងៃមាឃបូជាទិវាជាតិនៃការចងចាំទិវាកុមារអន្តរជាតិទិវារំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយចុងក្រោយគឺថ្ងៃសិទ្ធិមនុស្ស10ធ្នូចាទិវាសិទ្ធិមនុស្ស10ធ្នូមានភាពចម្រូងចម្រាសនៅឡើយនៅជុំវិញការកាត់ថ្ងៃឈប់សម្រាកហើយមានការយល់ឃើញផ្សេងគ្នាតាក់ទងទៅនឹងបញ្ហានេះហើយអ្នកសម្រាប់ភាគីជាកម្មករនោះគឺលោកយល់ថាវាប៉ះពាល់ដល់ផលប្រយោជន៍ប៉ុន្តែបើអ្នកធ្វើការផ្នែកសិទ្ធិមនុស្សឬក៏អ្នកធ្វើការជុំវិញបញ្ហា
ដូចជាការវិភាគពីស្ថានភាពសង្គមឬក៏នយោបាយលោកគិតឃើញទៅដល់អេរយាបតឬក៏ស្ថានភាពប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាបែបស៊ីជម្រៅតទៅទៀតហើយសម្រាប់អ្នកសេដ្ឋកិច្ចនោះក៏មើលឃើញមួយជ្រុងផ្សេងទៀតតទៅទៅនឹងផលប្រយោជន៍នៃការកាត់បន្ថយថ្ងៃឈប់សម្រាកដូច្នេះនៅពេលនេះយើងចង់ឮពីសំឡេងសម្ដីរបស់អ្នកវាគ្មិននៅក្នុងបន្ទប់ផ្សាយចាសសូមអនុញ្ញាតផ្ដល់សំណួរជាដំបូងជូនទៅលោកកុនថារ៉ូចង់ស្ដាប់ពីភាគីសហជីពថាតើយកយល់យ៉ាងម៉េចដែរចំពោះការកាត់បន្ថយនេះបាទសូមអរគុណតាមពិតទៅយើងមានការសោកស្ដាយនៅពេលដែលរដ្ឋាភិបាលលោកបានសម្រេចនៅក្នុងការកំណត់នៅប្រតិទិនចាជប់សម្រាប់កម្មករយុជិតមន្ត្រីរាជការទូទៅហើយអ្វីដែលយើងខកចិត្តទៀតសោតនោះគឺមិនដោយការសម្រេចចិត្តនោះមិនមាននៅការពិគ្រោះយោបល់ជាមួយនឹងភាគីពាក់ព័ន្ធបើសិនជាយើងគិតអំពីឬគល់ដំណើរដើមតោងនៃការស្នើនេះឡើងគឺកើតចេញមកពីវិស័យឯកជនសុទ្ធសាធជាក់ស្ដែងនៅក្នុងវិស័យកាត់ដេរយើងឃើញថាសមាគមនិយោជកលោកបានធ្វើការទាមទារទៅដល់រដ្ឋាភិបាលនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយដោយយកហេតុផលថាកត្តាសេដ្ឋកិច្ចដោយផ្សារភ្ជាប់ទៅនឹងផលិតភាពកត្តាផលិតភាពដែលកើតចេញមកពីប្រទេសកម្ពុជាយើងមានថ្ងៃជប់សម្រាកច្រើនបើមិនយើងប្រៀបធៀបទៅនឹងបណ្ដាប្រទេសនានានៅជិតខាងយើងដែលដូចជាប្រទេសវៀតណាមប្រទេសមីយ៉ាន់ម៉ាអីប្រទេសឥណ្ឌូនេស៊ីហើយនិងប្រទេសបង់ក្លាដេសអញ្ចឹងហេតុផលមួយដែលនយោជកបានលើកឡើងនឹងហើយតែតែលើកជារឿយៗនៅក្នុងតុកចរចាជាពិសេសនៅពេលដែលមានការចរចាដំណើរការចរចានៅប្រាក់ឈ្នួលអបបរមាសម្រាប់វិស័យកាត់ដេរវាជនភ័ណ្ឌនៅក្នុងក្របខ័ណ្ឌគណៈកម្មការប្រឹក្សាការងារអញ្ចឹងលក្ខណៈវិនិច្ឆ័យមួយដែលនយោជកបានលើកឡើងគឺតាក់ទងទៅនឹងផលិតភាពកាលណាយើងជប់សម្រាប់ច្រើនយកឲ្យផលថាมันមានផលិតភាពដោយសារនៅក្នុងកត្តានេះនៅក្នុងគោលគំនិតរបស់អ្នកវិនិយោគទុនគេគិតថាកត្តាផលិតភាពនឹងគឺជាអត្ថភាពចម្បងសម្រាប់ពួកគេប៉ុន្តែក្នុងនាមយើងដែលជាធ្វើការងារនៅក្នុងការលើកកម្ពស់សិទ្ធិការងារនិងសិទ្ធិមនុស្សយើងគិតថាកត្តាសេដ្ឋកិច្ចផលិតភាពត្រូវតែមានតុល្យភាពគ្នាផ្សារភ្ជាប់ទៅនឹងលក្ខខណ្ឌការងារសិទ្ធិការងារនិងសិទ្ធិមនុស្សហើយចំណុចមួយនឹងហើយដែលជាមូលដ្ឋានគ្រឹះដែលសំខាន់ដែលកន្លងមកនឹងខាងវិស័យឯកជននឹងមានការជជែកវែងញែកច្រើនដោយមាននៅលើកយកនៅលក្ខណៈវិនិច្ឆ័យផ្នែកសង្គមនិងសេដ្ឋកិច្ចអញ្ចឹងហើយបាននៅក្នុងការកាត់នៅថ្ងៃជប់សម្រាកនេះខ្ញុំគិតថាវាជាកត្តាមួយដែលរដ្ឋាភិបាលលើកទឹកចិត្តទៅនឹងវិស័យឯកជនច្រើនដោយមានការពិគ្រោះយោបល់ជាមួយនឹងភាគីពាក់ព័ន្ធជាពិសេសគឺកម្មករយុជិតបាទដែលគាត់ទទួលរងនៅផលប៉ះពាល់អំពីការកំណត់មួយនេះយើងដឹងស្រាប់ហើយថានៅក្នុងប្រទេសកម្ពុជាកម្មករមិនទាន់ទទួលបាននៅប្រាក់ឈ្នួលរស់នៅមួយដែលសមរម្យធានានៅជីវភាពសេចក្តីថ្លៃថ្នូរក្នុងនាមគាត់ជាកម្មករនិយោជិតយើងឃើញថារាល់ដែលមានការដំឡើងប្រាក់ឈ្នួលជារឿងរៀងរាល់ឆ្នាំនឹងយើងឃើញថាការកំណត់នៅទិសដៅសម្រាប់កម្មករដេនឹងអានេះខ្ញុំនិយាយតែនៅក្នុងវិស័យវិជ្ជាភ័ណ្ឌកាត់ដេទេចាចាអញ្ចឹងយើងឃើញថាកម្មករនឹងគាត់ធ្វើការងារថែម៉ោងការកំណត់នៅទិសដៅនៅក្នុងការដេនឹងច្រើនហើយដើម្បីឲ្យគាត់អាចទទួលបាននៅប្រាក់ឈ្នួលប្រាក់ចំណូលមួយសមរម្យដើម្បីទៅគ្រប់គ្រងជីវភាពក្រុមគ្រួសាររបស់គាត់នឹងគាត់ត្រូវបខំចិត្តនៅក្នុងការធ្វើការថែម៉ោងដោយសារប្រាក់ឈ្នួលនឹងមិនទាន់មានការធានានៅជីវភាពរស់នៅសមរម្យសម្រាប់ពួកគាត់នេះគឺជាកត្តាសេដ្ឋកិច្ច
ផ្អែកទៅនឹងកត្តាសង្គមវិញយើងឃើញថាទោះបីតែប្រទេសកម្ពុជារបស់យើងនឹងមានថ្ងៃឈប់សម្រាកច្រើនក៏ពិតមែនបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសនានាប៉ុន្តែគុណភាពសុខុមាលភាពប្រជាពលរដ្ឋនៅក្នុងការរស់នៅប្រចាំថ្ងៃនឹងមិនទាន់បានប្រសើរនៅឡើយទេអញ្ចឹងយើងឃើញហើយថាកម្មករគាត់នៅតែធ្វើការងារនៅថ្ងៃឈប់សម្រាកគាត់ធ្វើការងារនៅថ្ងៃបុណ្យជាតិដើម្បីជាហេតុគាត់នៅតែខំគាត់នៅតែខំអញ្ចឹងយើងអាចមើលឃើញថាប្រាក់ឈ្នួលរបស់គាត់នឹងមិនទាន់មានការត្រួតត្រងនៅឡើយទេហើយកត្តាដែលកាត់នេះគឺវាប៉ះពាល់ទៅដល់សុខុមាលភាពរបស់កម្មករបើសិនជាយើងប្រៀបធៀបនឹងបណ្ដាប្រទេសមួយចំនួនគឺប្រាក់ឈ្នួលរបស់គាត់នឹងទោះបីតែគាត់មិនចាំបាច់ធ្វើការនៅក្នុងរយៈពេលមួយដែលអាចត្រួតត្រងទៅដល់ជីវភាពរស់នៅរបស់គាត់នឹងខ្ញុំឧទាហរណ៍ថាបើសិនជាគាត់ចង់ឈប់សម្រាកឥឡូវយើងនិយាយឈប់សម្រាកប្រចាំឆ្នាំចុះចា៎ដែលនៅក្នុងបរិបទប្រទេសកម្ពុជារបស់យើងនឹងគឺយើងអត់មានការសម្រាកវិសមកាលទេមិនដូចនៅបណ្ដាប្រទេសដែលរីកចម្រើននេះដែលគេមានថ្ងៃវិសមកាលជាក់ស្ដែងយើងឃើញថាកម្មករគាត់មិនដែរទៅឈប់ទៅនឹងអាថ្ងៃឈប់សម្រាកប្រចាំឆ្នាំនឹងផងកត្តាអីដោយសារគាត់ត្រូវតែធ្វើការនៅក្នុងថ្ងៃហ្នឹងបើសិនជាគាត់ធ្វើការងារនៅក្នុងថ្ងៃបុណ្យជាតិនឹងទៀតគាត់នឹងទទួលបាននៅការគុណលុយអានេះយោងទៅតាមច្បាប់បើសិនជាគាត់ឈប់សម្រាកមានន័យថាគាត់អាចទទួលបាននៅប្រាក់ឈ្នួលអញ្ចឹងគាត់អាចមានជម្រើសដល់ពេលនេះដែលយើងឃើញថាមានការកាត់គឺគាត់ឈប់សម្រាកគាត់មិនអាចឈប់សម្រាកគាត់បាត់បង់នៅប្រាក់ឈ្នួលហើយគាត់បាត់បង់នៅប្រាក់ចំណូលបន្ថែមទៀតបើសិនជាគាត់សម្រេចចិត្តថាគាត់ធ្វើការងារថែមមកអញ្ចឹងបើសិនជាយើងគិតអំពីអត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចជាក់ស្ដែងហើយគឺវានឹងបំរើទៅផលប្រយោជន៍ទៅដល់វិស័យឯកជននៅក្នុងប្រទេសកម្ពុជាមិនថាវិស័យវិជ្ជាភ័ណ្ឌកាត់ដេរសម្លៀកបំពាក់ទេវិស័យសេវាកម្មមានសន្តាគារវិស័យធនាគារឬក៏វិស័យឯកជនផ្សេងៗទៀតនឹងយើងឃើញថាគោលនយោបាយនេះហាក់ដូចតែបំរើតែនឹងវិស័យឯកជនហើយឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់វិស័យឯកជនជាជាងពីការគិតអំពីសុខុមាលភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាពិសេសកម្មករចាអរគុណច្រើនចំពោះការបកស្រាយរបស់លោកថារ៉ូចាលោកបណ្ឌិតនាងខ្ញុំចង់ជម្រាបសួរលោកបណ្ឌិតថាអ្វីដែលលោកថារ៉ូបានលើកឡើងគឺតកតងទៅនឹងវិស័យសេដ្ឋកិច្ចដែលជាហេតុផលចម្បងដែលធ្វើឲ្យរដ្ឋាភិបាលអាចចម្រាញ់កាត់បន្ថយថ្ងៃឈប់សម្រាក6ថ្ងៃតើវានៅមានអីផ្សេងទៀតទេនៅពីក្រោយនឹងលោកបណ្ឌិតចាគឺនៅពេលដែលសម្ដេចនាយករដ្ឋមន្ត្រីរបស់យើងគាត់បានប្រកាសនោះគឺប្រកាសនៅក្នុងបរិបទនឹងពេលវេលាដែលរដ្ឋាភិបាលធ្វើការកែតម្រង់ក្នុងវិស័យណារោងចក្រកាត់ដេរវិញ្ញាភ័ណ្ឌនិងកាដាស្បែកជើងអីនេះគឺមានន័យថារោងចក្រដែលផលិតរបស់របរយកទៅលក់នៅផ្សារអឺអឺរ៉ុបបាទចាហើយនឹងផ្សារអាមេរិកបណ្ដាជាផ្សារអឺរ៉ុបនឹងបាទគឺនៅក្នុងកាដែរគោលនយោបាយនយុទ្ធសាស្ត្រកាត់បន្ថយនៅដែរតម្លៃផលិតបាទនៅក្នុងដើមចាតម្លៃដើមណាដើម្បីប៉ះពិនទៅនឹងការយកពុនបន្ថែមបើសិនជាអស់ EBA នោះបាទចាបាទអង្គថាបើអស់ EBA គេយកពុន 10% ដូច្នេះយើងនឹងគឺត្រូវកាត់បន្ថយមកដល់ 10% ដែរដើម្បីប៉ះពិនទៅវានៅតម្លៃដដែលដើម្បីយកទៅលក់នៅដែរទីផ្សារនឹងគឺវាបាននៅដែរទីផ្សារដដែលបាទចាបាទនឹងគឺដែលដូចជាច្បាស់ចឹងហើយគឺក្នុងយុទ្ធសាស្ត្រនឹងបាទចាក៏ប៉ុន្តែបើរឿងក៏ដែរហើយគឺតាំងខែ3ខែមីនាមកណាចាចាហើយក៏ខ្ញុំក៏បានលើកដែរជាមួយនឹងប្រធានសន្ត្រូលនឹងបាទហើយនឹងមន្ត្រីសហជីពមួយតើយើងមានការឆ្លើយតបយ៉ាងម៉េចបាទចា
ព្រោះគេគ្រោងកាត់ហើយតែយើងចង់ឲ្យកាត់បន្ថយយ៉ាងម៉េចយ៉ាងម៉េចបាទអើថ្ងៃណាថ្ងៃណាហ្នឹងក៏ប៉ុន្តែដូចអត់មានអីក៏ខ្ញុំនេះគឺផ្ទាល់ខ្លួនក៏បានស្នើបរោះតាម Facebook ទៅណាចាថាបកកាត់មិនបកកាត់ថ្ងៃនេះគេនេះហូហាយយើងទៅណាបាទចាក៏ប៉ុន្តែដែលមិនកាត់ដែលថ្ងៃដែល23ដុល្លារនេះទេបាទចាបាទក៏ប៉ុន្តែមួយទៀតខ្ញុំចង់ក៏កែតម្រូវទៅនឹងទស្សនៈដែលថាខ្មែរយើងជប់ច្រើនជាងគេជាងឯងនេះបាទមិនមែនទេគឺនៅថៃនេះគឺហិច30ថ្ងៃណាបាទចាចាដែលជប់ថ្ងៃជប់សម្រាប់បុណ្យជាតិបុណ្យអីផ្សេងផ្សេងនេះច្រើនណាបាទចាបាទណាយកអាចារ្យជាងយើងបាទអានេះគឺដើម្បីយុទ្ធធរបាទចាតែខ្ញុំចេះគឺដែលថាខ្ញុំចាប់ទាស់នឹងកាត់ថ្ងៃ23ដុល្លារនឹងចាកិច្ចព្រមព្រៀងគឺដែលខ្ញុំដាច់ខាតត្រង់នឹងដែរបាទចាការស្រាវនឹងបាទចាក៏ប៉ុន្តែចាយើងក៏នេះក៏រាប់អត់អស់បាទមានការកាត់បន្ថយដែលថ្ងៃបុណ្យចាចម្រើនប្រជជន2ថ្ងៃចា2ថ្ងៃពី3ថ្ងៃមក1ថ្ងៃបាទចាក៏ល្អម្យ៉ាងដែរហើយគឺតម្លើងតែថ្ងៃចូលឆ្នាំខ្មែរថ្ងៃពីមុន3ថ្ងៃឡើង4ថ្ងៃបាទអាហ្នឹងក៏ដូចសំរុំយ៉ាងដែរណាបាទហើយក៏ខ្ញុំហ្នឹងគឺបានស្រាថាបើយល់ល្អទេគឺក៏ដូចថាខាងក៏ដែរកូណាពីប្លង់ហ្នឹងគឺបង្កាត់កាត់បន្ថយថែមទៅទៀតក៏បានដែរបាទចេះបាទចឹងណាបាទมันបាយគឺដល់ថ្ងៃឡើងស្រោចទៀតនឹងផងនៅថ្ងៃប្រចាំប្រជាជនមានយុនឹងផងដែរណាថ្ងៃដែរមរណភាពដែរបបីដែរឯករាជ្យនឹងផងបាទចាហើយនឹងក៏ដែរប្រជាចម្រើនប្រជាជនសម្រាប់ម៉ែថែមទៅទៀតពួកច្រើនពេកណាបាទចាណាក៏ប៉ុន្តែខ្ញុំដែរអបអរសាទរដែរគឺដែរបានអាចបន្ថយដោយថាខាងសាសនាយើងទុកតែមួយថ្ងៃទេឲ្យធ្វើឲ្យដែរបុណ្យនោះគឺឲ្យវាក៏គឺគេឲ្យជាពិសេសបដិបត្តិនៅថ្ងៃហ្នឹងវត្តថ្ងៃណាទៀតទៀតបដិបត្តិខាងធម៌ហ្នឹងมันបានទេចំបាត់ថ្ងៃហ្នឹងគឺបដិបត្តិទៅណាចាបាទចាណាបងចេះគឺដែលខ្ញុំថាកាត់បន្ថយហ្នឹងគឺខ្ញុំទាមទារថាហ្នឹងគឺវាអយុត្តិធម៌អសិលធម៌ព្រោះថាឲ្យយដែលកម្មកហ្នឹងគ្នាដែលធ្វើបតិកម្មបាទគឺធ្វើការថែមចាណាឥឡូវនេះ6ថ្ងៃថែមអានឹងគឺវាអត់សមទេហើយអត់សិលធម៌ហើយនឹងអយុត្តិធម៌របស់គ្នាពីមុនមួយគ្នាជាប់ជុំមកបាទវិញដល់ត្រូវការដែលថាកាត់បន្ថយតម្លៃផលិតនោះបាទតម្លៃដើមនោះស្រាប់តែឲ្យគ្នានេះធ្វើបដិកម្មគឺអាចធ្វើការថែមទៀតណាជាដូចចូលរួមចំណែកជួយដែលខាងក្រុមហ៊ុនហ្នឹងគឺដើម្បីបញ្ចុះតម្លៃដើមហ្នឹងបាទហ្នឹងគឺខ្ញុំថាអត់យុត្តិធម៌ទេគឺក្នុងការកែតម្រូវអីចឹងគឺថាមិនត្រូវទេគឺទៅត្រូវប៉ះប៉ិនទៅគេវិញបាទចាមានអីសងត្រឡប់ចាដូចនេះគឺដូចបែងត្រូវមានភាសាចឹងគឺថាបើយើងកាត់6ថ្ងៃ
ដែលជាថ្ងៃឈប់សម្រាប់ថ្ងៃបុណ្យដែលណាតាមប្រតិទិនហ្នឹងមកកាត់ចុះក៏ប៉ុន្តែបញ្ចូលអាហ្នឹងទៅតែថ្ងៃឈប់សម្រាប់ប្រចាំឆ្នាំមកគេគឺវិស្វកម្មប្រចាំឆ្នាំមកគេហ្នឹងណាហើយឲ្យគេចង់យកថ្ងៃណាឈប់ក៏បានដែរចាបាទឬក៏ធ្វើការតទៅទៀតក៏មិនជួយហ្នឹងបានហ្នឹងហើយលក់ឲ្យក្រុមហ៊ុននឹងលក់ក្រុមហ៊ុនហ្នឹងគេដូចជាកុំឲ្យគ្នាខាតគេណាយើងបានចំណេញមែនក៏មិនកុំឲ្យគ្នាខាតហើយអ្នកខាតណាខាតអីអ្នកជន់ខ្សោយទៅទៀតបាទចាអ្នកគឺបើនៅសាសហបុរីមានបញ្ហាសេដ្ឋកិច្ចអីអញ្ចឹងគឺអាមន្ត្រីឆ្កាតាំងពីនាយករដ្ឋមន្ត្រីមកគឺកាត់ថាត់ដល់ 10% ប្រាក់ខែរៀងខ្លួនកាត់ឯងមុនគេចាបាទអាហ្នឹងគឺអាហ្នឹងវាសមរម្យហើយបាទចាយើងឲ្យពលកម្មវាស្មើគ្នាណាបាទហើយយើងគិតឲ្យអ្នកទុនខ្សោយគ្នាហ្នឹងហើយអូខេធ្វើខាយចាប់ចង់ក៏បីគូថែមទៀតគេណាចាដូចលោកតរោមានផ្សាយអញ្ចឹងគឺអាវាដែលគ្នាត្រូវគឺការបន្ថែមថែមបសាដែលប្រាក់ខែមួយគ្រប់គ្រាន់ដើម្បីជីវភាពរស់នៅអីណាណាបាទចាខ្ញុំទៀមទាថាខ្ញុំនៅទៀមទាអញ្ចឹងអីខ្ញុំដល់សរសេរយកយោចដែរពីរឿងហ្នឹងក៏ជាសាស្ត្រចាចាចាខ្ញុំទៀមទាតាំងដំបូងហ្នឹងតាំងថ្ងៃដែលបន្ទាប់ពីថ្ងៃសម្រាប់នយោបាយប្រកាសរឿងកាត់បន្ថយហ្នឹងខ្ញុំថាទេអាហ្នឹងគឺអសិលធម៌បើសិនជាឲ្យតែកម្មករយើងគេធ្វើការថែមនយោបាយចិត្តអីធ្វើការបន្ថែមបាទចាអាហ្នឹងអសិលធម៌ដូចជាគឺបញ្ចូលតែថ្ងៃឈប់សម្រាប់ឲ្យកាត់ហ្នឹងគឺបញ្ចូលទៅថ្ងៃវិស្វកម្មប្រចាំឆ្នាំមកគេទៅអាហ្នឹងវាសមរួចហើយណាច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 ាអរគុណលោកបណ្ឌិតចាចង់ជំរាបសួរទៅលោកសវណ្ណរាលោកបានស្ដាប់ហើយតេតងទៅនឹងហេតុផលឬក៏ការយល់ឃើញមានវិស័យបញ្ហាសេដ្ឋកិច្ចអីចឹងសម្រាប់លោកអ្វីដែលកាត់ហ្នឹងមានផលប៉ះពាល់យ៉ាងម៉េចដែរចាខ្ញុំឯកភាពទាំងលោកថារោក៏ដូចជាលោកគ្រូចាគឺថាចំពោះខ្ញុំចង់ចេះចង់ថាប្រទេសប្រជាធិបតេយ្យចាបាទប្រទេសប្រជាធិបតេយ្យយករបៀបសិទ្ធយកការស្ទង់មតិជាធំចាអញ្ចឹងហើយអ្វីដែលយើងធ្វើគឺថាយើងត្រូវបង្ហាញការស្ទង់មតិត្រូវសួរទៅអ្នកតំណាងរះដែលតំណាងឲ្យប្រជាពលរដ្ឋសួរទៅសហជីពអង្គការដូចជាខាងច្រាក់ខាងអីសហជីពយើងសួរជាយោបល់ថាតើការកាត់ថ្ងៃនឹងវាប៉ះពាល់ដូចកត្តាដែលលោកគ្រូបានលើកហើយនឹងលោកថារោបានលើកអញ្ចឹងគឺថាវាហេតុបច្ច័យវានឹងវាគួរតែត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យទទួលបានទាំងអស់គ្នាបាទទាំងកម្មករទាំងមន្ត្រីរាជការទាំងប្រជាពលរដ្ឋនឹងថាតើវិបត្តិនៃការកាត់នឹងវាបានផលប្រយោជន៍យ៉ាងម៉េចវាចំណេញវាខាតយ៉ាងម៉េចតែក្នុងរបបប្រជាធិបតេយ្យយើងកាត់នឹងគឺថាយើងត្រូវស្ទង់សួរមតិហើយខ្ញុំមើលឃើញភាពជំរងចម្រាស់ចា៎ភាពចម្រូងចម្រាស់ហ្នឹងខ្ញុំអត់ឯកភាពទេព្រោះថាអ្វីដែលកម្ពុជាមកដល់សពថ្ងៃដោយសារតែយើងមូលមាត់បាត់ដំដៃហ្នឹងបូកចតុភាគីហ្នឹងកុំឲ្យឆ្លោះគ្នាសង្គ្រាមរៀមជលយើងចាប់ផ្ដើមយកប្រជាធិបតេយ្យហេតុអីយើងកាត់23ដុល្លារតែយើងຕົក7មករា7មករាកំពុងតែរឿងវាបទៀងបតុងគ្នាចោតប្រកាសនេះអ្នកខ្លះថា7មករាហ្នឹងយួនមករំដោះអ្នកផ្សេងទៀតគេថា7មករាជាការឈ្លានពានរបស់បរទេសអញ្ចឹងហើយនេះសាក់សៃរស់លោកគ្រូខ្ញុំនេះសាក់សៃរស់ក្នុងអាការជួយជំនួយផ្នែកច្បាប់ធ្វើឲ្យមានកិច្ចព្រមព្រៀងក្រុងប៉ារីសប៉ុន្តែជឿថានឹងចាំសំណួរក្រោយគឺថាក្នុងការធ្វើអីក្នុងនាមប្រទេសយើងប្រជាធិបតេយ្យយើងសួរប្រជាពលរដ្ឋយើងផងព្រោះយើងថាយើងជាខ្ញុំបំរើជាកញ្ចៀសរបស់ប្រជាពលរដ្ឋហើយចុះហេតុអីក៏យើងមិនសួរចង្វាយនីយើងដែលជាប្រជាពលរដ្ឋយ
ឹងសួរទៅណាដើម្បីថាឯកភាពមិនឯកភាពហើយកាត់ថ្ងៃណាដែលវាអាចទទួលយកបានទាំងអស់គ្នាថ្ងៃណាដែលមិនទទួលយកបានហើយយើងកំពុងគេចោទថាប្រទេសរំលោភលទ្ធិជាតិរំលោភសិទ្ធិមនុស្សបិទមាត់ឲ្យមនុស្សកោឲ្យមនុស្សថ្លង់ឲ្យមនុស្សខ្វាក់ដោយសារតែយើងអត់ឲ្យសិទ្ធិសេរីភាពនៃតម្លៃមនុស្សដល់ពេលយើងទៅលុបអា23ដុល្លារនឹងដែលសន្តិភាពមកដល់ថ្ងៃនេះបើគ្មាន23ដុល្លារក៏ពួកគាត់មិនអាចមានងារទៅសម្ដេចមានវិឡាលុយឡានចាយសបាយហឺហាណាវាយើងមិនទាន់និយាយដល់អយុត្តិធម៌នៃសង្គមប្រព័ន្ធតុលាការនីតិរដ្ឋអីផងអញ្ចឹងហើយយើងកាន់តែធ្វើឲ្យគេចោទយើងទៅទៀតមជ្ឈដ្ឋានអន្តរជាតិជាតិគេថានេះមកពីអ្នកឯងមានចេតនាចង់បំបិតសិទ្ធិសេរីភាពបានអ្នកឯងទៅបិទអា23ដុល្លារទៅຕົករឿងជំរងច្រាស់7មករាអានឹងជាចងល់របស់ប្រជាពលរដ្ឋចឹងហើយយើងធ្វើអីកុំគិតថាប្រជាពលរដ្ឋជាចង្វាយខ្ញុំមែនប៉ុន្តែខ្ញុំជាអ្នករៀបចំបម្រើទុកតើក៏ឲ្យប្រជាពលរដ្ឋសួរថាតើខ្ញុំត្រូវលេបថ្នាំអីតើខ្ញុំត្រូវញ៉ាំម្ហូបអីអត់អាចទៅឲ្យប្រជាពលរដ្ឋសួរអញ្ចឹងទេគឺថាតែបន្តិចទៀតតើនឹងវាទៅជាផ្ដាច់ការទៅមិនប៉ុន្តែខ្ញុំជឿថាវាមិនទាន់ហួសពេលទេក្រមខែ8អាចដូរបានទៅអីអនុក្រមទីប្រមាណលោកគ្រូគាត់ហ្នឹងគេអាចធ្វើមកចេញបានដូរងាយបាទអាហ្នឹងគឺខ្ញុំមានយោបល់ថាប៉ុណ្ណឹងថាកុំឲ្យគេកំពុងតែចោទប្រកាន់យើងហើយយើងទៅលុបចំអាថ្ងៃដែលយើងរស់រៀនមានជីវិតសន្តិភាពថ្ងៃ10ធ្នូថ្ងៃអីសិតតែជាថ្ងៃបង្ហាញថាកម្ពុជាទទួលយកលទ្ធិជីវិតគោរពសិទ្ធិមនុស្សនិងឲ្យសេរីភាពដល់មនុស្សចាសេរីភាពក្នុងការជំនឿសាសនាសេរីភាពក្នុងការនិយាយស្ដីបញ្ចេញមតិសេរីភាពមិនអត់ឃ្លានសេរីភាពដែលមិនមានការគំរាមកំហែងបំផិតបំភ័យយើងអត់ទាន់មានអាសំណុំនឹងនៅឡើយទេអញ្ចឹងហើយខ្ញុំមានយោបល់តែប៉ុណ្្នឹងបាទចាអរគុណច្រើនចាកម្មវិធីយើងសូមអនុញ្ញាតឲ្យសម្រាប់បន្តិចសិនបន្ទាប់មកទៀតយើងនឹងជជែកគ្នាជាបន្តទៀតថាអ្វីដែលជាផលប៉ះពាល់ហើយនឹងអ្វីខ្លះដែលយើងគួរដោះស្រាយទាក់ទងនឹងបញ្ហានេះជាទរតេនិកជនជាទីគោរពរាប់អានលោកអ្នកកំពុងតែទស្សនាការផ្សាយផ្ទាល់កម្មវិធីតុកមូល VOD ប្រធានបទផលប៉ះពាល់នៃការកាត់បន្ថយថ្ងៃឈប់សម្រាកចាតាមរយៈវគ្គមុននេះលោកអ្នកបានជ្រាបហើយចូលលើហេតុផលសេដ្ឋកិច្ចក៏ដូចជាការប៉ះប៉ូវនៅរឿង EBA ដែលធ្វើឲ្យជាមូលហេតុដែលធ្វើឲ្យរដ្ឋាភិបាលសម្រេចកាត់បន្ថយថ្ងៃឈប់សម្រាកចំណែកឯលោកមីសវណ្ណរាលោកមានប្រសាសន៍ថាកាត់បន្ថយនោះមិនជាអ្វីទេប៉ុន្តែអ្វីមួយទៀតដែលគួរឲ្យបារម្ភនោះគឺកាត់បន្ថយនៅថ្ងៃទី23ខែតុលាឬក៏ថ្ងៃសិទ្ធិមនុស្ស10ធ្នូដែលធ្វើឲ្យមតិសាធារណជនជាពិសេសគឺបរទេសនោះដែលកំពុងតែបដោតអារម្មណ៍មកលើប្រទេសកម្ពុជាជំវិញដំណើរនៃលទ្ធិប្រជាធិបតេយ្យដែលធ្វើឲ្យមានស្លាកស្នាមតាក់ទងទៅនឹងបញ្ហាអស់ទាំងនេះឥឡូវនេះយើងមកជជែកតាក់ទងទៅនឹងផលប៉ះពាល់ជាបន្តទៀតថាតើការកាត់បន្ថយថ្ងៃឈប់សម្រាកនេះពិតជាអាចជួយស្រោចស្រង់ឬក៏ជួយប៉ះប៉ូវនៅអ្វីដែល EBA នឹងអាចបាត់បង់នៅពេលខាងមុខបានដែរឬទេដូច្នេះសូមជូនសំណួរទៅលោកបណ្ឌិតចាស់សូមជើញឥឡូវគឺដូចច្បាស់ហើយបាទតាំងខាងរដ្ឋាភិបាលក៏ដូចជាខាងកណ្ដាលសមាគមណាក្រុមហ៊ុនកាដេហ្នឹងបាទអាជីម៉ាក់ហ្នឹងបាទគឺតែគេក្រងហើយគឺមានខាងណាបើកណ្ដាលអស់អា EBA ហ្នឹងបាទសូម្បីតែប
លិកម្មរបស់កម្មកតធ្វើការថែមក៏ដោយបាទចេះហើយជួយអាផលិតភាពនោះគឺថាជួយឲ្យផលិតច្រើនយីទៅបាទបានច្រើនណាក្នុងមនុស្សម្នាក់ម្នាក់ចឹងឲ្យបានច្រើនបាទចេះក៏ដោយក៏ឃើញថាហើយខ្ញុំសូមបញ្ជាក់ថាបើសិនជាគិតមើលបន្ថែម6ថ្ងៃនេះធ្វើការថែម1ថ្ងៃហ្នឹងហើយបើគិតថាថ្ងៃធ្វើការធំពីមុនពីមុនមកណាមួយឆ្នាំណាបាទអូថែម6ថ្ងៃហ្នឹងមានន័យថាខាងកម្មករណាទីយុជិតហ្នឹងគឺជួយដល់បាន2កណ្ដោសញ្ញា 5% នោះណាផលិតភាពនេះណាចុះឡើងឡើងចំនួនដែលយើងផលិតបានណាគឺវាច្រើនជាងពីកណ្ដោសញ្ញា 5% អាហ្នឹងគឺអត់អីអាហ្នឹងអត់មានអីបាក់គិតទេណាពូយើងថែមកាលណាធ្វើថែមថ្ងៃថែមមកវាបានកាន់តែច្រើនឯងអញ្ចឹងបាទជួយអុយប្រាក់ខែនៅដែរបាទអញ្ចឹងណាចាមកខែខែនៅដែរតែលើកនេះធ្វើការថែមថែមទៀតណាអូខេបាទចាអញ្ចឹងឥឡូវនេះគឺឃើញថាដែរខាងរដ្ឋាភិបាលដូចជាមានការផ្សព្វផ្សាយជាថាសាធារណៈដែរហើយថាដែរដោយបើសិនជាអត់ EBA គឺដែរអត្រាកំណើននឹងធ្លាក់ពីជាង 7% មកដល់6ដែរកណ្ដោសញ្ញា 5% ចាច្រើនបាទចាហើយដូចថ្ងៃនេះឃើញដែរខាងសមាគមកាត់ដេរហ្នឹងគេសុំឲ្យដែរខាងសហភាពអឺរ៉ុបហ្នឹងគេគិតពិចារណាឡើងវិញព្រោះថាបើអត់មកកាត់ផ្ដាច់ឲ្យ EBA ហ្នឹងវាប៉ះពាល់ទៅដល់ដែរអត់មក7,500នាក់មួយច្រើនណាស់ណាហើយនឹងក៏ដែរ3លានគ្រួសារ3លានគ្រួសារទៀតបាទអានឹងគឺច្បាស់ជាតែធ្វើឲ្យគ្នានេះទុកវិទ្យាសម្បំហើយបាទចេះណាអានឹងគឺតាមលេខដែលឬទិន្នន័យរបស់ដែលខាងសមាគមជីម៉ាក់នឹងចេះណាដូចគេសុំឲ្យដែរខាងកាសកុំអឺរ៉ុបនឹងគឺគេដែរកុំដែរកាត់ដែរ EBA នឹងបាទចេះបាទក៏ប៉ុន្តែដែរយើងមិនដឹងដែរក៏ប៉ុន្តែផលប៉ះពាល់វាវាច្រើនច្រើនមែនទេឥឡូវនេះគឺមានការទទួលស្គាល់សូម្បីតែដែលថាខំប្រឹងប្រែងក៏បន្ថយដែរតម្លៃដើមនឹងតម្លៃផលិតដើមនឹងបាទដើម្បីប៉ះប៉ិនដល់នឹងដែរពុនដែលគេយកថែមនឹងដែរមិនគ្រប់គ្រាន់ទេអានេះផ្ច្បាស់មិនគ្រប់គ្រាន់ទេដូច្នេះគឺដែរតម្លៃយើងឡើងថ្លៃបើកាន់តែគេយកពុនពេញបាទហើយឡើងថ្លៃហើយតើឡើងថ្លៃរបស់ដូចគ្នាគុណភាពដូចគ្នាឥឡូវនោះគុណភាពដូចគ្នាអីដូចគ្នាទៅអស់បាទអ្នកកំងទិញនោះគឺអាចដែរតាំងពីកណាត់តាំងពីអាចដែរសិល្បៈដេអេអេនោះគឺឲ្យវាតែប៉ិនដូចគ្នាអាចដែរនៅក្នុងពិភពលោកឥឡូវទៅវាទៅចឹងទៅបើឲ្យយើងនោះគឺលក់ដាច់តែតិចជាងគេឬក៏អត់ដាច់សោះបាទចាចាបាទព្រោះប្រទេសគេទៀតគេមានតែបានទទួលឲ្យ eBay នោះដែរបាទចាបើឲ្យគេអាចបង្កើនផលិតផលខាងនោះទៅបាទយើងនេះវាអត់ទៅហើយម្យ៉ាងទៀតគឺដែរខាងសេដ្ឋកិច្ចគឺអាចថាដែលការទុកចិត្តពីវិនិយោគទុនណាពីក្រុមហ៊ុនពីអីនេះលើសេដ្ឋកិច្ចយើងនេះឬលើការគ្រប់គ្រងដែរសេដ្ឋកិច្ចយើងនេះបាទបើអត់ដាក់ EBA ហើយគឺក្រុមហ៊ុនដែរខ្ញុំថាសង្កត់ទៅអស់ហ្នឹងពឹងផ្អែកទៅលើ EBA ហ្នឹងបាទឬក៏គេដែរដែល EBA នឹងវាតាក់ទាញឲ្យគេមកវិនិយោគទុននៅស្រុកខ្មែរណាណាផលិតនៅស្រុកខ្មែរបាទហើយគឺយកទៅលក់នេះបានចំណេញណាងាយចំណេញបាទចាបាទ
ព្រោះវាអត់យកពុនវាបាត់ថោកជាងគេហើយបាទចាចាបាទហើយគឺឥឡូវនេះគឺមានបញ្ហាអត់ដែរមិនមែនត្រឹមតែខាងសេដ្ឋកិច្ចទេគឺវាដល់តែសង្គមកិច្ចទៀតបាទចាព្រោះហ្នឹងគឺដែរអាចារ្យខ្ញុំឃើញថាអាចារ្យហើយខ្ញុំថាដែររដ្ឋថាបាល់ឥឡូវនេះហើយប្រទេសយើងនេះមានបញ្ហាសង្គមកម្ពុជាណាស់ទៅហើយដល់តែបញ្ហាអស់ EBA នេះគឺបញ្ហាសង្គមកិច្ចនេះកាន់តែច្រើនថែមទៀតទៅកែលោកពិបាកដោះស្រាយទេបាទបាទចាចាអរគុណចាចង់ជំរាបសួរទៅលោកថារ៉ូតើការកាត់បន្ថយថ្ងៃឈប់សម្រាកតែមួយមុខគត់តើអាចប៉ះពើនឹងអ្វីដែលជាផលប៉ះពាល់នៃការបាត់បង់ EBA ឬក៏តាក់ទាញវិនិយោគិនបន្ថែមសម្រាប់កម្ពុជាទេខ្ញុំគិតថាមានកត្តាពីរកត្តាមួយគឺគោលនយោបាយមួយនេះគឺដើម្បីធ្វើឲ្យមានស្ថិរភាពអ្នកវិនិយោគទុនជាពិសេសគឺផ្ដោតសំខាន់នៅវិស័យវិជ្ជាភ័ណ្ឌកាត់ដេរសលៀកបំពាក់និងស្បែកជើងពីព្រោះថាមកដល់ពេលនេះវាលំបាកនៅក្នុងការធ្វើការព្យាករណ៍ទុកនៅក្នុងកម្រិតឬក៏ការសម្រេចចិត្តនៃការព្យួរភាគរយផ្នែកណានៅក្នុងវិស័យមួយហ្នឹងអញ្ចឹងវានៅតែមិនទាន់មានភាពប្រកបពជានៅក្នុងការអាចព្យាករណ៍បាននៅក្នុងទម្រង់នៃការប៉ះពាល់ទៅដល់ផ្នែកសេដ្ឋកិច្ចជាពិសេសហ្នឹងគឺអស្ថិរភាពនៅក្នុងការតាក់ទាញអ្នកវិនិយោគដូចខ្ញុំបញ្ជាក់អញ្ចឹងថាវាគឺជាឱកាសមួយផុយស្រួយបំផុតនៅពេលដែលប្រទេសកម្ពុជារបស់យើងហ្នឹងមិនទាន់ឈានទៅរកនៅក្នុងកម្រិតមួយនៃការប្រកួតប្រជែងជាពិសេសហ្នឹងជាមួយប្រទេសដែលគេនាំចេញនៅវិស័យហ្នឹងដូចគ្នាជាពិសេសប្រទេសវៀតណាមបើសិនតែយើងប្រៀបធៀបទៅនឹងផលិតភាពយើងនៅរៀងទៀបជាងគេនៅប្រទេសវៀតណាមអញ្ចឹងវាជាហានិភ័យមួយដែលលំបាកសម្រាប់វិនិយោគទុនតើគេអាចនៅក្នុងការដកចេញពីប្រទេសកម្ពុជាទៅប្រទេសវៀតណាមឬក៏អាចតែឈានទៅដល់នៅប្រទេសមីយ៉ាន់ម៉ាជាដើមអញ្ចឹងនេះគឺជាកត្តាមួយពីព្រោះថាយើងត្រូវដឹងថាអ្នកវិនិយោគទុនគេមកនៅក្នុងប្រទេសកម្ពុជាតលតែស្ថិរភាពនយោបាយសង្គមសេដ្ឋកិច្ចនឹងវាល្អជាអំណោយផលដែលគេអាចមកធ្វើការវិនិយោគទុនពីព្រោះយើងត្រូវដឹងថាគេមានលុយយកមកដាក់នៅក្នុងការវិនិយោគអញ្ចឹងកត្តាណាមួយដែលជាអតិពលតែកត្តានយោបាយណាមួយកត្តាសង្គមដែលជាអតិពលទៅអានឹងគឺជាហានិភ័យរបស់គេអញ្ចឹងនៅក្នុងកម្រិតអតិបរមាណាមួយដែលគេអាចធ្វើទៅបានគេនឹងធ្វើការសម្រេចចិត្តហើយអញ្ចឹងចំណុចមួយនេះខ្ញុំគិតថាវាជាការត្រៀមលក្ខណៈមួយដើម្បីឈានទៅរកនៅក្នុងករណីដែលសហភាពអឺរ៉ុបមានការសម្រេចចិត្តនៅក្នុងការព្យួរនៅ EBA នៅក្នុងរយៈពេលខាងមុខទៀតនេះកត្តាទី2ខ្ញុំគិតថាជារៀងរាល់ឆ្នាំគឺគណៈកម្មការប្រឹក្សាការងារតែងតែកំណត់នៅការវិភាគនៅក្នុងការចរចាដំឡើងប្រាក់ឈ្នួលសម្រាប់វិស័យមួយហ្នឹងពីព្រោះតើប្រទេសកម្ពុជាយើងមានតែវិស័យមួយហ្នឹងទេអញ្ចឹងចំណុចមួយហ្នឹងហើយដែលខ្ញុំគិតថារាជរដ្ឋាភិបាលទី1អាចជាកត្តាមួយដែលយកចិត្តនយោជកដើម្បីអាចឲ្យមានការជំរុញនៅប្រាក់ឈ្នួលអាចកើនជាងនឹងបន្តិចណាអាចកើនជាងនឹងបន្តិចខ្ញុំមិនដឹងថាប្រមាណទេពីព្រោះថានៅក្នុងក្របខ័ណ្ឌត្រីភាគីហើយមានការជជែកគ្នាណែដោយយកលក្ខណៈវិនិច្ឆ័យផ្នែកសង្គមផ្នែកសេដ្ឋកិច្ចអញ្ចឹងអានេះមួយខ្ញុំគិតថាវាជាគោលនយោបាយមួយដែលលើកទឹកចិត្តឲ្យនយោជកនៅក្នុងការចំណាយនៃផលចំណេញរបស់ខ្លួនទៅឲ្យបែងចែកទៅនឹងប្រាក់ឈ្នួលទៅនឹងប្រាក់ឈ្នួលអញ្ចឹងអានេះវាជាពីព្រោះថាយើងត្រូវដឹងថាប្រតិបត្តិការនៅក្នុងការវិនិយោគចំណាយដែលធំនៅក្នុងផលិតភាពនឹងគឺកម្លាំងពលកម្មគឺចំណាយធំហ่ะអញ្ចឹងនយោជកម៉ាសេន2សេន1ដុល្លារយ៉ាងណាក៏ដោយគឺគេគិតអានឹងខ្លាំងបំផុតហើយវិស័យមួយនេះគឺជាវិស័យក្នុងប្រព័ន្ធមួយឧស្សាហកម្មមួយដែលមាននៅការអនុវត្តពេញលេញនៅការកំណត់ប្រាក់ឈ្នួលអញ្ចឹងអាចចំណុចមួយនឹងយើងគុណលុយទៅយើងគុណលុយអំពីថ្ងៃនឹងហើយម៉ោងនឹងគុណនឹងកម្មករសរុបនៅក្នុងវិស័យនេះយើងឃើញប្រមាណ100លានដុល្លារណែប្រមាណ100លានដុល្លារគុ
ុណនៅក្នុងមួយខែគុណនៅក្នុងមួយឆ្នាំគុណនៅក្នុងម៉ោងនៅក្នុងថ្ងៃមួយមួយអញ្ចឹងផលហ្នឹងគឺបានទៅដល់អ្នកវិនិយោគទុនអញ្ចឹងដើម្បីលើកទឹកចិត្តកម្មករលើកតាប់ចិត្តកម្មករគណៈពេលដែលរដ្ឋាភិបាលកំពុងតែជាពិសេសហ្នឹងសម្ដេចនាយកកំពុងតែការពារទៅនឹងឲ្យមានស្ថិរភាពនៅក្នុងវិស័យមួយហ្នឹងអញ្ចឹងគោលនយោបាយហ្នឹងអាចពីទី1លើកទឹកចិត្តទៅដល់អ្នកវិនិយោគទី2អាចឲ្យកម្មករហ្នឹងគាត់អាចថាពេញចិត្តនៅក្នុងកម្រិតប្រាក់ឈ្នួលណាមួយដែលនឹងអាចឯនឹងអាចដំឡើងពីព្រោះថាប្រតិទិននេះយកអនុវត្តឆ្នាំ2020អញ្ចឹងវាខែជាធម្មតានៅក្នុងខែដើមខែ2ដើមខែ2គឺជាខែដែលត្រូវតែអនុវត្តនៅប្រាក់ឈ្នួលថ្មីសម្រាប់ឆ្នាំថ្មីអញ្ចឹងខ្ញុំគិតថាមួយនេះគឺជាចំណុចមួយដែលរាជរដ្ឋាភិបាលអាចប្រើគោលនយោបាយមួយអាចឆ្លើយតបទៅក្នុងអសភាពអឺរ៉ុបផងអ្នកវិនិយោគទុនផងបណ្ដាកម្មករគឺជាអ្នកខាត់បងពីព្រោះអីកម្មករគាត់ត្រូវយល់ថាអញ្ចេះថាពីមុនមកគាត់ធ្លាប់ជួបសម្រាប់គាត់ធ្លាប់បានប្រាក់ឈ្នួលហើយបើសិនគាត់ធ្វើការងារថែមម៉ោងគាត់បានគុណលុយអញ្ចឹងមកដល់ពេលនេះបើសិនជាគាត់បានប្រាក់ឈ្នួលណាមួយដែលតម្លើងនៅឆ្នាំ2020ដែលតិចតួចមិនមានសមតលទៅនឹងអ្វីដែលគាត់ធ្លាប់ទទួលបានខ្ញុំគិតថាវាជារឿងអយុត្តិធម៌សម្រាប់កម្មករហើយយើងដឹងហើយថាកម្មករបន្តនៅការដួលសន្លប់យើងសិក្សាលក្ខណៈវិទ្យាសាស្ត្រគាត់មិនទទួលបាននៅប្រាក់ឈ្នួលនៅក្នុងការធានានៅការហូបចុកការត្រួតត្រងជីវភាពរស់នៅផលប៉ះពាល់ដែលបន្ថែមទៅលោកមនិតដែលលោកមានប្រសាសន៍ថាមិនធំតែប៉ះពាល់ទៅដល់សេដ្ឋកិច្ចទេប៉ះពាល់ទៅដល់ទៅនឹងមីក្រូហិរញ្ញវត្ថុផ្សេងផ្សេងទៀតពីព្រោះ 80% នៃកម្មករគាត់ជាប់គាត់ខ្ចីបុលពីធនាគារពីមីក្រូហិរញ្ញវត្ថុហើយចុះគាត់ទៅជួលផ្ទះជួលអីផ្សេងផ្សេងទៀតនោះអញ្ចឹងបើសិនជាកម្មករគាត់បាត់បង់ការងារម្ចាស់ផ្ទះក៏មិនដឹងទៅជួលផ្ទះឲ្យនរណាដែរអញ្ចឹងយើងឃើញថាផលប៉ះពាល់ហ្នឹងគឺវាធំធេងណាស់អញ្ចឹងខ្ញុំគិតថាដែលជារឿងដែលសោកស្ដាយហ្នឹងគឺការដែលពិគ្រោះយោបល់ការសម្រេចចិត្តដោយអត្តនោម័តរដ្ឋាភិបាលយើងដឹងហើយថារដ្ឋាភិបាលមានសិទ្ធិនៅក្នុងការសម្រេចប៉ុន្តែការពិគ្រោះយោបល់ជាមួយភាគីពាក់ព័ន្ធជាពិសេសគឺកម្មករដែលជាអ្នកដែលទទួលរងផលប៉ះពាល់ពីគោលនយោបាយហ្នឹងអានឹងដែលជាកំហុសមួយដែលធំក្នុងនាមជារដ្ឋាភិបាលដែលទទួលបន្ទុកនៅការធានានៅជីវភាពរស់នៅនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋចាអរគុណលោកថារ៉ូចំពោះការបកស្រាយរបស់លោកតេតងទៅនឹងផលប៉ះពាល់ដែលកម្មករកំពុងតែប្រឈមហើយតេតងនឹងចំណុច2ដែលរដ្ឋាភិបាលកំពុងតែរៀបចំយុទ្ធសាស្ត្រដើម្បីតេទាញកាត់បន្ថយផលប៉ះពាល់ដែលបានមកពី EBA ផងកាត់ផ្ដាច់ EBA ក៏ដូចជាតេទាញវិនិយោគិនថ្មីសម្រាប់កម្ពុជាសម្រាប់លោកមាសសវណ្ណរាលោកយល់ថាយុទ្ធសាស្ត្រទាំង2នេះរបស់រដ្ឋាភិបាលវាគ្រប់គ្រាន់ទេក្នុងការតេទាញវិនិយោគិនខ្ញុំមើលឃើញហេតុផល3ហេតុផលទី1តើអ្នកដឹកនាំនឹងគិតពជាវិធិធនយោបាយជាងកំណើនសេដ្ឋកិច្ចហើយនឹងនយោបាយការទូតចាព្រោះប្រទេសជាតិបតៃគឺយើងត្រូវមាននយោបាយការទូតនយោបាយសេដ្ឋកិច្ចនិងនយោបាយរបៀបពជាវិធិធននៃការប្រទៀងគ្នានៃចលករទៅគ្រប់រំដោះពជាបរិទ្ធក្នុងការឲ្យមានការគ្រប់គ្រងក្នុងគណៈបញ្ញោបាយណាមួយប៉ុន្តែបើយើងគិតពីកំណើនសេដ្ឋកិច្ចជាតិឲ្យខ្ញុំមើលឃើញប្រទេសកម្ពុជាវាមានខាងកាដេរោងចក្រស្បែកជើងហើយនៅអចលនទ្រព្យរួមទាំងគ្រឿងសំណង់ចាគ្រឿងសំណង់ប៉ុន្តែយើងអត់ចង់បានរបៀបជាកំណើនសេដ្ឋកិច្ចអញ្ចឹងទេយើងចង់បានជានិរន្តរភាពចេរភាពនៃការរស់រានមានជីវិតរបស់ប្រជាពលរដ្ឋដោយកត់ធ្វើការសប្ថ្ងៃពីសម័យសង្គមរាស្ត្រនិយមយើងអ្នកស្រែអ្នកក្រុងភ្នំពេញរស់ដោយសារអ្នកស្រែ
តែសម័យនេះអ្នកស្រែជាច្រើន 85% នឹងមករស់ 15% នៅទីក្រុងភ្នំពេញបាត់អស់កូនកំមុំកូនកលាស់នៅតាមស្រុកស្រែចំណាក់ស្រុកទៅសៀមគិតទាំងខុសច្បាប់ទាំងត្រូវច្បាប់ចូល2លានជាងអាច3លានជាងដែលខ្ញុំទៅស្រុកថៃហើយ20ចាខ្ញុំមកជាង1ខែនេះខ្ញុំដើរពេញ25ខេត្តក្រុងខ្ញុំមើលឃើញប្រជាពលរដ្ឋគាត់ធ្ងួយធ្ងោអំពីកំណើនសេដ្ឋកិច្ចប្រចាំគ្រួសារយើងមើលស្ថានភាពសុខភាពគាត់ហេវហត់ណាវាអុជអត់មានអាការហូបចុកឲ្យគ្រប់គ្រាន់ក្នុងប្រមាណ100កាឡូរីណា2500កាឡូរីនោះវាអត់មានក្នុងខ្លួនចឹងហើយយើងឃើញថាឥឡូវនេះចង់ឲ្យថាតើរដ្ឋាភិបាលបង្កើនផលិតចេញលក់នឹងដោយមាននិរន្តរភាពគ្រប់តំបន់ក្នុងទូទាំងប្រទេសឬក៏ក្រាន់ថាយកតែរោងចក្រកាត់ដេរស្បែកជើងអីហ្នឹងហើយបង្កើនសេដ្ឋកិច្ចហ្នឹងទៅជា 7.7 ខ្ញុំមើលឃើញអាហ្នឹងដូចជាពិបាកព្រោះយើងសប្ដាហ៍ថ្ងៃយើងខ្ចីដង្ហើមយួនហើយនឹងសៀមដកនៃការយកផលិតផលមកចរាចរចែកគ្នាលក់យកចំណេញណាតាមទីផ្សារប៉ុន្តែយើងវាអត់មានផលិតផលអីវិចខ្ចប់ទៅអញ្ចឹងខ្ញុំមើលឃើញថាបើរដ្ឋាភិបាលនៅចង់ចាញ់ឈ្នះរបៀបថាខ្លួនក្រាន់បើអាហ្នឹងធ្វើទៅតែបើរដ្ឋាភិបាលអាណិតប្រជាប្រដ្ឋឥឡូវប្រជាប្រដ្ឋជាង2លានអ្នកចាប់ពាក់បំណុលធនាគារនិងមីក្រូសេដ្ឋកិច្ច8000លានហើយវាប៉ះពាល់ដល់ប្រមាណគ្រួសារលានគ្រួសារអានឹងដែលជាវិបត្តិហើយតែមានវិបត្តិវាបញ្ហាអញ្ចឹងឲ្យខ្ញុំមិនដឹងថារដ្ឋាភិបាលលោកអ្នកដឹកនាំនឹងចង់ឆ្លោះជាមួយបរទេសហើយការឆ្លោះជាមួយបរទេសវាអត់ចំណេញទេហើយខ្ញុំនៅតែនិយាយដដែលដើម្បីចង់ឲ្យឃើញថាតែងស៊ីពេញបងធំទី2បន្ទាប់ពីម៉ៅស៊ីតុងកាត់ទស្សវត80កាត់ថាបើកាត់ដឹកនាំរបៀបតែម៉ៅស៊ីតុងចិនហែកចែកប្រទេសជា3ជា4ជា5អញ្ចឹងកាត់ថាបើចង់ឲ្យសេដ្ឋកិច្ចដើរបើកចំហជើងមេឃទីផ្សារគឺថាកុំទាន់ទៅចាប់សហភាពអឺរ៉ុបឬក៏ប្រទេសជប៉ុនទៅចាប់បងធំអាមេរិកកាំងដើម្បីធ្វើសេដ្ឋកិច្ចជាមួយគ្នាកាត់ទៅអតីតភ្នាក់ងារទៅជាមីខាទ័ររហូតដល់រ៉ូណាល់រេហ្គានគឺថាគេធ្វើសេដ្ឋកិច្ចមកគឺថាប្រទេសគេរីកចម្រើនប្រជាប្រដ្ឋគេកុំនេះមែនបកកុំនេះតែប្រជាប្រដ្ឋគេមានទីផ្សារមានស្អីធ្វើចរាចរគ្រប់សពបែបយ៉ាងហើយចុះកម្ពុជាយើងនេះនៅជាពាក់លួយគេផងសេដ្ឋកិច្ចយើងមានធ្វើស្អីដែលឲ្យសង្កលហើយយើងកុំព្យាយាមធ្វើនយោបាយប្រជាប្រដ្ឋភូតភោកកុហកនេះវាអន្តរជាតិខ្លួនឯងប្រជាប្រដ្ឋខ្លួនឯងហើយយើងមានកូនមានចៅជាខ្មែរអ្នកដឹកនាំខ្ញុំជឿថាថ្នាក់ដឹកនាំនឹងលើឲ្យគិតឡើងវិញកុំចង់ឈ្នះចាញ់ជាមួយបរទេសហើយឲ្យយើងមិនឲ្យបរទេសមកមកចិនឈ្លីនៅប្រទេសយើងដែរតែយើងមានហេតុធ្វើនយោបាយការទូតនយោបាយសេដ្ឋកិច្ចបើកចំហទីផ្សារជាងមេឃហើយកុំខ្ចីដៃបរទេសមកប្រើមកសង្កត់សង្កិនខាតផលប្រយោជន៍ខ្មែរអញ្ចឹងសួរគ្នាទៅតែចែកគ្នាទៅខ្មែរយើងអ្នកចេះអ្នកដឹងច្រើនណាស់អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងចង់ថាវានឹងអាចប៉ះពាល់បើយើងនៅផ្កើមជាមួយនឹងអវ័យដែលគេខំប្រាប់ហើយខ្ញុំក៏បញ្ជូនសារទៅជីម៉ាដែលគាត់ស្នើអីថាសហភាពអឺរ៉ុបក៏មិនទៅស្នើលោកនាយករដ្ឋមន្ត្រីផងថាហេតុបច្ច័យវាចេះតើអាចធ្វើការទេហើយទៅជំហរអីគេថាតើបើតសិទ្ធិមនុស្សទលំទលាទៅដោះលែងកឹមសខាទៅដោះតកឹមសខាមួយសិនទៅចង់ចងអ្នកនយោបាយមិនទាន់ឲ្យធ្វើនយោបាយក៏ដោយក៏វាជារូបភាពមួយបង្ហាញថាគេនឹងមិនកាត់ព្រោះអត់ទាន់ហួសពេលទេអាសភាអឺរ៉ុបកាលណាបើគេចង់កាត់ចង់អីរដ្ឋាភិបាលប្រតិបត្តិនឹងគេនឹងទៅប្រាប់សភាថាត្រូវតែកាត់ត្រូវតែផ្ដាច់ត្រូវតែអីដោយអាមេរិកបើកាត់ចេញច្បាប់អទនកម្មសេដ្ឋកិច្ចច្បាប់526 HR 526នោះគឺឧទាហរណ៍តែគេចេញប៉ុន្តែបើនយោបាយការបរទេសរដ្ឋាភិបាលយើងទៅជជែកជាមួយរដ្ឋាភិបាលត្រាំថាឥឡូវខ្ញុំមានការជជែកគ្នាចេះនេះឥឡូវទូតថ្មីមកដើមខែ9យើងអាចធ្វើជជែកគ្នាទៅអ
ច្បាប់គឺចាញ់ច្បាប់ចឹងទៅប៉ុន្តែសំខាន់នៅរដ្ឋាភិបាល5គាត់វេតូគាត់មិនយល់ព្រមចំណុចណាណុចណាយើងល្អប្រសើរទៅទៀតចឹងបានថាយើងអាណត្តិវិជាបរដ្ឋកុំចង់ឈ្នះចាញ់តែអាចំនួនបុគ្គលនឹងមួយថ្ងៃទៅវល់ថាយកកងទ័ពយកនគរបាលទៅការព្រីព្រំដែនខ្លាចសំរៀងស៊ីចូលមកអីចូលមកអាអ្នកសេដ្ឋកិច្ចវិជាបរដ្ឋគ្នាអត់ចឹងហើយនេះជាការមើលឃើញទាំងអស់គ្នាថាតើយើងចង់បានជួយជាតិមានរសជាតិឬក៏ជាតិរសអាហ្នឹងគឺតែប៉ុណ្ណឹងសំណួរខ្ញុំតើចង់បានជាតិរសគឺចង់បានរសជាតិបើចង់បានរសជាតិប្រឡេងតើវិបត្តិសង្គមវានឹងកើតយ៉ាងម៉េចក្រោយពីបាត់ EBA បាត់ GSP បាទចាអរគុណច្រើនចាយើងបានស្ដាប់យោបល់របស់វាគ្មិនយើងច្រើនហើយឥឡូវនេះសូមអានយោបល់របស់ប្រិមិត្តយើងតាមរយៈបណ្ដាញសង្គមចាម្ចាស់គណនីដែលមានឈ្មោះថាងួនឆាឡេសលើកឡើងថាការកាត់បន្ថយថ្ងៃឈប់សម្រាករបស់គណៈកម្មការកម្មការនីមកពីរដ្ឋាភិបាលមិនគិតពីសុខុមាលភាពរបស់ប្រជាពលរដ្ឋឡាណាគឺបានលើកឡើងថាអត់ចង់ឲ្យកាត់បន្ថយទេហើយម្ចាស់គណនីដែលមានឈ្មោះថាកូនប្រុសម្នាក់នេះអត់ឲ្យម៉ែចាលើកឡើងថាខ្ញុំនៅថៃមួយឆ្នាំឈប់36ថ្ងៃចំណែកឯប៊ុនរឿន IP លុប23ដុល្លារបញ្ឈប់ការរំលឹកទិវាបរទេសជួយខ្មែរកុំឲ្យខ្មែរដឹងលុប10ធ្នូកុំឲ្យគណៈកម្មការកម្មការនីសម្ដែងមតិបានទៀតព្រោះទិវាបានលុបហើយទាំងពីរនេះស្រួលការគ្រប់គ្រងការតវ៉ាចំណែកឯលីណាលីលើកឡើងថាមិនត្រូវកាត់បន្ថយទិវាសិទ្ធិមនុស្ស10ធ្នូនិង23ដុល្លារទេហើយងួនឆាឡេសរដាលើកឡើងថារដ្ឋាភិបាលភ្នំពេញខ្លាចណាស់ថ្ងៃ23ដុល្លារចាស់ហើយកូនប្រុសម្នាក់នោះក៏បានលើកឡើងថានៅថៃមុនគេធ្វើច្បាប់អ្វីមួយគេធ្វើកម្មវិធីសួរប្រជាជនគេសិនបានគេធ្វើចាស់ហើយនៅមានម្ចាស់គណនីផល្លាឈៀងលើកឡើងថាយោងតាមរបាយការណ៍ការងារច្រើនម៉ោងជាងគេគឺកម្ពុជាបើទោះបីជាមានថ្ងៃឈប់សម្រាកច្រើនក៏ដោយប៉ុន្តែយើងមើលឃើញថាប្រាក់ចំណូលតិចនៅតែមានហានិភ័យច្រើនដែលមិនមានការគាំពារនិងប្រព័ន្ធការពារសវត្ថិភាពការងារហើយជាងនេះទៅទៀតគឺលោកមានសំណួរថាតើយន្តការឬមធ្យោបាយណាខ្លះដើម្បីជំរុញរដ្ឋាភិបាលពិចារណានិងបញ្ចូលថ្ងៃឈប់សម្រាក10ធ្នូនិង23ដុល្លារនេះវិញចាសសូមជូនសំណួរនេះទៅលោកសវណ្ណរាចាសសូមអញ្ជើញដោយខ្ញុំបានបញ្ជាក់ហើយអានឹងគឺថាប្រទេសប្រជាធិបតេយ្យកុំអាងថាខ្លួនឯងមានអំណាចមានបនស័កហើយយើងអត់បានពិគ្រោះយោបល់ហើយយោបល់ប្រជាពលរដ្ឋយើងធ្វើស្ទង់មតិយើងបង្ហាញមកថាតើបើខ្ញុំកាត់អញ្ចេះវាមានផលប៉ះពាល់អីអង្គការសង្គមស៊ីវិលក៏មានអ្នកវិភាគសង្គមក៏មានតំណាងរាស្ត្រនោះក៏មានហើយប្រជាពលរដ្ឋយើងធ្វើក្នុងរដ្ឋធម្មនុញ្ញមានសមាជមានអីអញ្ចឹងប្រចាំឆ្នាំប៉ុនយើងអត់ដែរធ្វើអញ្ចឹងអញ្ចឹងហើយខ្ញុំមិនមានយោបល់អីច្រើនព្រោះថាឲ្យគិតឲ្យមែនទែនបើស្រឡាញ់ប្រជាពលរដ្ឋស្រឡាញ់ជាតិគួរតែយើងកុំមានអ្នកកុំមានអ្នកហ្នឹងមានន័យថាមានអ្វីដែលយើងអាចទៅជែកគ្នាបានយើងធ្វើទៅយើងមើលវៀតណាមណាវៀតណាមអ្នកដឹកនាំគេហ្នឹងអាខ្ញុំអត់មិនទៅនិយាយទៅសារទេសច្ចានុមត្តហូជីមិញគេបង្រៀនប្រជាពលរដ្ឋគេឲ្យហូអញ្ចឹងហូពីកើតទៅលិចអញ្ចឹងទៅណារហូតដល់ថៃប៊ីសបាសក់ទស្សវត្សឆ្នាំ30 1930គឺថាកំណើនសេដ្ឋកិច្ចគេឆ្លាតគេសត្រូវសួរពូជជាមួយអាមេរិកាំងទីបំផុតគេខ្លាចជាមិត្តគេធ្វើចំនួនជួញដូរសេដ្ឋកិច្ចក្នុងមួយឆ្នាំ10000លានក្នុងការវិនិយោគទុនហើយឥឡូវនេះគេកុំនេះគេបានអនុពន្ធរួចពន្ធពីអឺរ៉ុបទៅទៀតចាណាហើយប្រទេសថៃមើលប្រទេសគេរីកចម្រើនសេដ្ឋកិច្ចគេដើរសុំបីតា
ឧស្សាហកម្មគ្មានផ្សែងទេសចរពួកខ្ទៃពួកអីក្នុងមួយឆ្នាំពួកភ្ញៀវបរទេសមកគេរកបាន 7,000 លានដុល្លារក្នុងមួយឆ្នាំនឹងគ្រាន់តែពួកខ្ទៃដូរផេដូចទៅមើលទៅអីរំ discotheque ញ៉ាំរបស់ថៃសេដ្ឋកិច្ចគេដើរហើយចុះនៅសេដ្ឋកិច្ចគេផ្សេងដោយបគាដូចអីគេយកទៅចាញ់អឺរ៉ុបពីមុនគេដាក់អីសហភាពអឺរ៉ុបហ្នឹងគេដាក់បំរាមអញ្ចឹងប៉ុន្តែកាដូតម្រង់តាមអឺរ៉ុបគេចង់បានដើម្បីគេយកអាភោគផលរបស់គេនោះទៅលក់យកសេដ្ឋកិច្ចមកឲ្យប្រជាពលរដ្ឋគេមានការងារធ្វើហ៎ចប់រដ្ឋាភិបាលយោធាភ្លាមដល់រដ្ឋាភិបាលស៊ីវិលបោះឆ្នោតត្រឹមត្រូវរួចគេសុំឲ្យសហភាពអឺរ៉ុបហ្នឹងឲ្យអនុគ្រោះពន្ធគេប្រទេសគេដើរសេដ្ឋកិច្ចប៉ុណ្ណឹងហើយនៅតែគេសុំហើយចុះយើងនេះនៅបច្ចុប្បន្នបំណុលគេគ្រប់សពបែបយ៉ាងហើយគ្រាន់តែបានអផលដែលវាមិនអត់មានផលរមាស់គេឲ្យតែទេមិនក៏យើងពិបាកម៉េចយើងចង់ធ្វើស្អីយើងចង់ខ្លាំងក្នុងចំណោមនៃសេដ្ឋកិច្ចយើងមិនទាន់ដើរប្រជាពលរដ្ឋយើងនៅចំណាក់ស្រុកប្រទេសណាក៏គេចំណាក់ស្រុកក៏ពេញមែនប៉ុន្តែចំណាក់ស្រុកគេទៅធ្វើជា supervisor ជាអ្នកគ្រប់គ្រងជាអ្នកមានចំណេះជំនាញវិជ្ជាជីវៈទៅចង្អុលបុគ្គលិកឲ្យគេធ្វើការយើងទៅជាទេសករគេមិនមែនជារឿងស្រួលទេហើយដូចនៅស្រុកថៃខ្ញុំចេញចូលស្រុកថៃគឺថាគេឈប់30ថ្ងៃជាងដើម្បីគេទុកឲ្យសុខុមាលភាពរបស់កម្មករគេឲ្យគេមានពេលទំនាក់ទំនងគ្រួសារឲ្យអីយើងមានណាបនឈប់ប្រចាំឆ្នាំក៏បថយដើម្បីបង្កើនផលិតកម្មសេដ្ឋកិច្ចជាមួយឯកជនដែរហើយគេមានថ្ងៃឈប់ដូចនៅអាមេរិកគេមានប្រចាំខែគេក្នុងមួយឆ្នាំនោះអ្នកឯងត្រូវឈប់មួយខែអញ្ចឹងមួយខែបើអ្នកឯងអត់ឈប់ទេអ្នកឯងអាចលក់ឲ្យទៅអ្នកមន្ត្រីរដ្ឋាភិបាលជាមួយគ្នាឬក៏ក្រុមហ៊ុនជាមួយគ្នាបានលុយទៀតចា៎ហើយគេបោកណាថ្ងៃដែលគេមិនឈប់នឹងគេមកធ្វើ overtime ទៅលើសិទ្ធិរបស់គេអញ្ចឹងហើយអានេះយើងសរុបមកវិញត្រូវគិតឲ្យមែនទែនដើម្បីប្រជាពលរដ្ឋឬក៏ដើម្បីអំណាចអានឹងអ្នកដឹកនាំគិតមើលតើបាទចាអរគុណច្រើនចាម្ចាស់គណៈនៃដែលមានឈ្មោះថាចៅខូចស្លូតហើយឆ្លាតលើកឡើងថាក្នុងនាមជាកូនខ្មែរមួយរូបមានការសោកស្ដាយខ្លាំងណាស់ការកាត់បន្ថយ23ដុល្លារចេញពីថ្ងៃឈប់សម្រាកព្រោះវាជាថ្ងៃដែលជួយពន្លត់នៅភ្លើងសង្គ្រាមដ៏រ៉ាំរ៉ៃក្នុងប្រទេសយើងចំណែកឯថ្ងៃបុណ្យសិទ្ធិមនុស្សគឺជាទិវាដែលពិភពលោកទទួលស្គាល់ក្នុងលក្ខណៈអន្តរជាតិដូច្នេះសូមសួរថាតើហេតុអ្វីបានជារដ្ឋាភិបាលមុននឹងសម្រេចនៅច្បាប់អ្វីមួយហេតុអីមិនធ្វើការស្ទង់មតិប្រជាពលរដ្ឋជាមុនសិនឬមួយក៏នឹកឃើញធ្វើតាមតែចំណងចិត្តរបស់ខ្លួនសូមជូនយោបល់សំណួរនេះទៅលោកបណ្ឌិតចា៎បាទហេតុផលគេលើកឡើងត្រឹមត្រូវរបស់គេហើយបានចា៎ប៉ុន្តែចា៎បាទនឹងគឺស៊ីសងរដ្ឋាភិបាលមកខ្ញុំវិញធ្វើមិនទេបាទពីគ្រោះយោបល់ហើយបាទចាឥឡូវនេះគឺមានកម្រងអញ្ចឹងហើយហើយសូមឲ្យសហជីពអីគ្រប់ណាបាទមានយោបល់មកបាទចាតើតើយើងកាត់ទាំងណាឯទាំងណាហើយបយលគយលថាយើងត្រូវកាត់បថយថ្ងៃច្បាស់ណាស់ណាឲ្យយល់ហើយនឹងប៉ះប៉ិនទៅវិញយ៉ាងបែបមិនអញ្ចឹងណាបាទចាបញ្ជាក់គឺរឿង23ដុល្លារអានឹងគឺខ្ញុំនៅតែថាអានឹងជាសំខាន់ក៏ប៉ុន្តែអញ្ចឹងក៏ចឹងចុះក៏ឲ្យ10ធូចាបញ្ជាក់នៅក្នុងពិភពលោក10ធូខ្ញុំក៏ដូចស្ទាំងតអត់មានប្រទេសណាដែលមានដាក់10ធូជាថ្ងៃថាជួយមានបាទអត់មានទេបាទក៏ប៉ុន្តែចេះគេអាចសរុបមកអត់ដូចជាថ្ងៃដែលសិទ្ធិនារីណាសិទ្ធិកុមារសិទ្ធិ10ធ្នូនឹងកាយគូបមកជាថ្ងៃមួយតាចាចាឥឡូវទុកដែលអតិវិសិទ្ធិនារីអន្តរជាតិណានេះអន្តរជាតិបាទក៏ប៉ុន្តែមកគេគូបមកបាទ
អាចយកទៅដាក់10ធ្នូទៅអស់គ្នាក៏បានឃើញទេចាមិនបានខ្ញុំថា10ធ្នូព្រោះជាខ្មែរយើងជាប្រទេសសង្កទី1តែខ្ញុំដឹងគឺដែលយកសក្តិស្រែងការសកលស្តីពីសិទ្ធិមនុស្សនោះដាក់បញ្ចូលនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងហ្នឹងជាផ្លូវការហើយគឺមុននឹងដែរទៅធ្វើជារដ្ឋមន្ត្រីនេះសមាជិកគណៈរដ្ឋមន្ត្រីសមាជិកសភាប្រតិភិអីហ្នឹងត្រូវដែរធ្វើសច្ចាប្រណិធានហើយក្នុងសច្ចាប្រណិធានហ្នឹងគឺថាណាថាគោរពអនុវត្តដែរថ្លែងការដែរសិទ្ធិមនុស្សដែរសកលស្ដីពីសិទ្ធិមនុស្សថែមទៀតដូចជាគឺត្រាក់ស្អាតដូចជាគេត្រូវបើបោកសរុបមកដាក់ថ្ងៃ10ធ្នូនឹងតែបាទហើយអំចឹងទេទៅដាក់អីគឺយកដាក់គួបគ្នាទាំងអស់នៅថ្ងៃទី24ខែកញ្ញាគឺទិវារដ្ឋធម្មនុញ្ញបាទព្រោះរដ្ឋធម្មនុញ្ញបានធានាណាណាសិទ្ធិទាំងអស់នោះបាទចាណាដំណោះឲ្យប្រសពរំគឺថាយកមកដាក់សរុបទៅទាំងអស់គ្នាមកហើយគឺឲ្យយើងប្ររពទៅណាឲ្យបានអង្គធឹកអីចឹងទៅបាទចាហើយជាប្រទេសនេះយើងថាសន្យាថែមទៀតតែយើងអនុវត្តគ្រប់មកគ្រប់សិទ្ធិនោះកុំធ្វើតែអង្គធឹកក៏ប្រហែលនៅតែរំលោភសិទ្ធិនោះអត់កើតទេបាទចាហួចទុកកណ្ដាល23ដុល្លារថាថាមិនទុកក៏ដោយគឺបូកសរុបមកដល់ថ្ងៃ24នៅតដែលមកទីវាដល់ទាំងអស់ក៏បានដែរក៏បានឲ្យចាញ់ផ្លូវការមកទៅណាថាទេយើងទាំងអស់គ្នាព្រោះ23ដុល្លារហ្នឹងវាឲ្យកំណើទៅតែរដ្ឋធម្មនុញ្ញបាទរដ្ឋធម្មនុញ្ញឲ្យកំណើទៅតែសិទ្ធិមនុស្សទាំងអស់ហ្នឹងសិទ្ធិនារីសិទ្ធិកុមារសិទ្ធិអីទាំងអស់ហ្នឹងបាទបើឲ្យបូកសរុបមកក៏បានដែរប៉ិនប៉ិនយើងបញ្យល់ឲ្យរដ្ឋាភិបាលគឺមានថាសុឆន្ទៈណាគឺមានចិត្តនឹងគឺថាចូលរួមជាមួយគឺគ្រប់គ្រងការគ្រប់សិទ្ធិមនុស្សអីចឹងដែរហើយជាក់ស្ដែងគឺអាចតែកាត់បន្ថយអឺគាត់ណាគ្រប់សិទ្ធិមនុស្សសិទ្ធិជីវិតអីសិទ្ធិកម្មករគ្នាអីហ្នឹងអានេះឲ្យវាចេញចិត្តនឹងវាឲ្យទៅជាវាចាវាចាឲ្យឲ្យចេញជាកាយវិការអានេះវាទៅចាបើបសិនថាទៅប្រពន្ធទេទេចឹងដែរហើយនៅតែមាត់ណាតែគេហៅថាមាត់ជាទីទេបាទចិត្តជាទេវតាមាត់ជាទេវតានោះមកត្រូវទេបាទចាបាទចាអរគុណច្រើនចាដោយសារពេលវេលាយើងចិត្តអស់មែនតែនហើយដូច្នេះសូមបកលទូនីតិនេះជូនលោកខុនថារ៉ូតើលោកមានសំណូមពរអ្វីក្នុងនាមជាភិក្ខុដែលធ្វើការងារទៅលើកម្មកក្នុងវិស័យវិជ្ជាណភ័ណ្ឌណាហើយនឹងកសិទ្ធការងារតើមានសំណូមពរអីដែលឲ្យរដ្ឋាភិបាលដើម្បីឲ្យលោកពិចារណាអំពីការកាត់បន្ថយផលប៉ះពាល់ទៅលើកម្មកតើបន្តក្នុងនាមយើងជាអង្គការសង្គមស៊ីវិលយើងមើលឃើញថាណាដែលជាឱកាសសម្រាប់រីរដ្ឋាភិបាលនៅក្នុងការគិតគូរទៅនឹងគោលនយោបាយដែលជាប្រយោជន៍សមូលភាពជាប្រយោជន៍រួមជាប្រយោជន៍រួមនឹងមិនមែនសំដៅទៅលើប្រយោជន៍សាធារណៈទេតែជាប្រយោជន៍សម្រាប់ប្រជាពលរដ្ឋសម្រាប់កម្មករជាសេវាចាជាប្រាក់ឈ្នួលមួយដែលប្រសើរធានាស្តង់ដារប្រាក់ឈ្នួលរស់នៅសមរម្យសម្រាប់កម្មករនិយោជិតខ្ញុំគិតថាចំណុចមួយនេះអាចធ្វើទៅបានបើសិនជានយោជកហើយនឹងសហជីពមានការសម្បទាននៅក្នុងក្របខ័ណ្ឌមួយនៅក្នុងការចរចាដំណើរការនៃការចរចាការវិភាគនៃការចរចាប្រាក់ឈ្នួលនេះនិយាយទៅនៅក្នុងពាក្យសប្តាហ៍ទី3នេះចាប់ផ្ដើមប្រតិទិននៅក្នុងការចាយជើងគ្នានៅក្នុងការរៀបចំទាំងគណៈកម្មការបច្ចេកទេសហើយនឹងក្រុមប្រឹក្សាការងារ
ហើយកន្លងមកដែលយើងបានគិតនឹងទៀតសោតនោះគឺជាឱកាសសម្រាប់សហជីពនៅក្នុងការធ្វើការសម្បទានដើម្បីកំណត់នៅក្នុងកម្រិតណាមួយនៃការដំឡើងសម្រាប់ឆ្នាំ2020ហើយចំណុចមួយហ្នឹងគឺជាចំណុចខ្លាំងរបស់សហជីពនៅក្នុងការយកទៅធ្វើការចរចាពីព្រោះថាខាងនយោជគនឹងគេយកហេតុផលហ្នឹងគេយកហេតុផលថាថ្ងៃបុណ្យជាតិនឹងច្រើនហើយគេចំណាយច្រើនទៅតាក់ទងទៅនឹងផលិតភាពអាហ្នឹងកត្តានឹងច្រើនណាអញ្ចឹងបើគិតទៅវាហាក់ដូចជាបាត់បង់ឱកាសមួយសម្រាប់សហជីពនៅក្នុងការការពារនៅក្នុងការយកតលហេកោមួយដើម្បីយកទៅសម្បទានហើយខ្ញុំសោកស្ដាយថាវាមិនគួរចេញពេលហ្នឹងខ្ញុំគិតថាវាគួរចេញនៅក្នុងដំណើរការនៃការចរចាក្រុមប្រឹក្សាចាការងារត្រីភាគីចាប់ចេញពេកវាចាប់ចេញពេកហើយចាប់ចេញពេកហ្នឹងគឺមិនមានការពិគ្រោះយោបល់ហើយសហជីពគាត់មិនបានខ្ញុំគិតថាសហជីពភាគច្រើនបើពិនិត្យទៅឃើញតែសហជីពដែលគាត់មាននិន្នាការគ្រប់គ្រងតែនឹងគោលនយោបាយរបស់រដ្ឋាភិបាលដែលគាត់ស្វាគមន៍ប៉ុន្តែសហជីពមួយចំនួនធំគាត់ទទួលស្គាល់ពីផលប៉ះពាល់ហើយក្នុងនាមយើងជាអង្គការសង្គមស៊ីវិលធ្វើការងារនឹងសិទ្ធិមនុស្សសិទ្ធិការងារយើងគិតថាមានការសោកស្ដាយហើយខ្ញុំគិតថាលើកទឹកចិត្តឲ្យរដ្ឋាភិបាលនៅក្នុងយន្តការចរចាប្រាក់ឈ្នួលសម្រាប់ខាងមុខនេះគួរតែមានការសម្បទានហើយឲ្យនិយោជកគាត់ត្រូវតែអាចសម្បទានកម្រិតណាមួយនៃភាគចំណេញអំពីផលប្រយោជន៍ដែលទទួលបានពីគោលនយោបាយមួយនឹងបែងចែកទៅឲ្យកម្មករឲ្យមានសមធម៌ឲ្យមានសមធម៌ប៉ះទៅត្រឡប់មកវិញណាមួយដើម្បីឲ្យគាត់អាចប៉ះទៅមកវិញប៉ុន្តែវាសម្រាប់តែវិស័យវិជ្ជាភ័ណ្ឌកាត់ដេរទេដែលមានប្រាក់ឈ្នួលអបបរមាចោះកម្មករដែលធ្វើការនៅវិស័យសេវាកម្មវិស័យសន្តាគារវិស័យឯកជនដូចជាធនាគារឬក៏វិស័យក្រុមហ៊ុនផ្សេងផ្សេងទៀតយើងឃើញថាតើគាត់បានអីមកប៉ះទៅគាត់បានអីមកប៉ះទៅអញ្ចឹងរដ្ឋាភិបាលគួរតែគិតដែរគួរតែគិតពីរឿងហ្នឹងដែរអញ្ចឹងចុងបញ្ចប់គឺអំណាចអធិបុលនៅក្នុងដៃរបស់រដ្ឋាភិបាលការធ្វើគោលនយោបាយតែបំរើទៅនឹងគ្រប់គ្រងទៅនឹងវិស័យឯកជនតែមុខដោយមិនគិតពីសុខុមាលភាពរបស់ប្រជាពលរដ្ឋមិនមែនជាគុណធម៌សីលធម៌ក្នុងនាមដែលយើងជាអ្នកដែលមានសិទ្ធិអំណាចនៅក្នុងការធ្វើគោលនយោបាយឯងអញ្ចឹងគោលនយោបាយណាដែលមានសមធម៌នៅក្នុងការបែងចែកភាគលាភដើម្បីធានានៅក្នុងការអភិវឌ្ឍនៅក្នុងសេដ្ឋកិច្ចប្រទេសកម្ពុជានៅពេលដែលគោលនយោបាយកសាងប្រទេសកម្ពុជា SDG ណាផែនការដែលយើងគិតថាចង់ឲ្យប្រទេសកម្ពុជានោះរីកចម្រើនទៅដល់ប្រទេសមួយដែលមានប្រាក់ចំណូលមធ្យមណាកម្រិតទាបនោះយើងគិតថាអានោះហើយដែលជាគុណធម៌សមធម៌របស់រដ្ឋាភិបាលហ្នឹងគឺចាប់ផ្ដើមអំពីការគិតគូរអំពីជីវភាពប្រជាពលរដ្ឋប្រាក់ឈ្នួលហើយនឹងការកសាងនៅខឿនសេដ្ឋកិច្ចការធានាឲ្យមាននៅការរក្សាទុកនៅ EBA សម្រាប់ប្រទេសកម្ពុជាក៏ដូចជាការរក្សានៅទំនាក់ទំនងពាណិជ្ជកម្មបើកចំហជាមួយប្រទេសលោកសេរីដែលប្រទេសទាំងអស់នោះគឺយកចិត្តទុកដាក់ផ្អែកទៅលើគោលការណ៍សិទ្ធិមនុស្សនិងសិទ្ធិការងារជាចម្បងខ្ញុំគិតថានោះគឺជាចំណុចអាទិភាពសម្រាប់រាជរដ្ឋាភិបាលត្រូវតែពិចារណាឡើងវិញនៅក្នុងរយៈពេលប៉ុន្មានខែចុងក្រោយទៀតចាសអរគុណច្រើនលោកថារ៉ូចង់ស្ដាប់យោបល់ពីលោកសវណ្ណារាតើលោកមានយោបល់យ៉ាងណាតាក់ទងទៅនឹងការជួយឲ្យកាត់បន្ថយផលប៉ះពាល់ទៅលើតាក់ទងទៅនឹងការកាត់បន្ថយថ្ងៃឈប់សម្រាកនេះចាសខ្ញុំដោយលោកថារ៉ូថាអត់ទាន់ហួសពេលទេព្រោះវានៅ4ខែទៀតបានដាច់ឆ្នាំហើយរដ្ឋាភិបាលគួរតែគិតមើលហើយដូចយោបល់លោកគ្រូគាត់បានឲ្យអនុសាសន៍មកថាយើងអាចយូរថ្ងៃ24ខែកញ្ញានឹងធ្វើជាថ្ងៃឈប់ពីថ្ងៃទី1គឺសិទ្ធិកុមារក៏គេឲ្យឈប់ហើយថ្ងៃ10ធ្នូ10អីសិទ្ធិនារីយើងដាក់បញ្ចូលទៅយើងអាចយក23ដុល្លារមកវិញពោះជ្រួលច្បល់តាម Facebook គឺថ្ងៃ23បាត់23ដុល្លារតែនៅ7មករា
ហើយ7មករារឿងអាស្រូវអត់ឯកភាពគ្នាទេតែ23ដុល្លារគឺឯកភាពជាតិគ្នាហើយនៃចតុភាគីទាំង4ដែលឆ្លោះគ្នានឹងមានចលនាសេនុនិយមចលនាសុនសានរណសេជាមរបស់ជាតិខ្មែរចលនាកម្ពុជាជាតៃខៀវសំផននិងចលនារដ្ឋកម្ពុជារបស់លោកហ៊ុនសែននឹងគឺបានឯកភាពគ្នាចេញជាកិច្ចព្រមព្រៀងក្រុងប៉ារីសចាប់កម្ពុជាយករបបសេរីនៃរាជាណាចក្រកម្ពុជាទី2ហើយមានប្រទេសចុះហត្ថលេខីទាំង18បូកទាំងកម្ពុជាផងនឹងគឺធានានឹងការពារអធិបតេយ្យភាពឯករាជ្យភាពបូរណភាពទឹកដីនឹងគឺយើងសំណាងណាស់យើងសំណាងណាស់ដែលបាន23ដុល្លារនឹងគឺថាมันអាចយួនឬក៏បរទេសប្រទេសណាមកឈ្លានយកកម្ពុជាបានទេបើពីមុនយើងអាចគ្រោះថ្នាក់អាចគ្រោះថ្នាក់ក្រោយពីមុន91ប៉ុន្តែដោយសារសង្គ្រាមត្រជាក់វាដួលរលំទៅយុទ្ធសាស្ត្រហិណ្ឌូចិនរវាងចិននិងអាមេរិកកាំងប្រទីនទុកនេះវិញឆ្ងាយគាត់ក្រឹងខ្ញុំចង់ថាយើងកុំឲ្យបាត់គេថាមនុស្សយើងកាលណាបើយើងអត់ស្គាល់សារជាតិរបស់ខ្លួនយើងមកពីណាហើយយើងមានត្រូវតែមានគុណធម៌ត្រូវតែមានសីលធម៌ក្នុងនៃជាតិខ្មែរយើងសំខាន់កិត្តិយសជាតិខ្មែរនេះគឺថាសំខាន់ណាស់ហើយបើយើងនៅតែខ្លាំងរបៀបតែបំផ្លាញសត្រូវនៃបងប្អូនឯងយើងមើលយួនសត្រូវនៃបងប្អូនឯងតែគេចំណេញប៉ុណ្ណារវាងអាយួនខាងជើងយួនខាងត្បូងណាហើយយើងនេះសត្រូវបងប្អូនឯងនឹងសត្រូវទៅរលាយប្រទេសទៀតយ៉ាងម៉េចអញ្ចឹងខ្ញុំសំណូមពរថារដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនទាន់ហួសពេលទេព្រោះលោកជាអ្នកដឹកនាំលោកធ្វើឲ្យល្អជាមួយប្រជាពលរដ្ឋទៅគេបោះឆ្នោតជូនលោកទៀតលោកមានប្រជាប្រិយភាពដោយគុណធម៌ដោយសិលធម៌ជាមួយសមត្ថភាពនៃក្រមការងាររបស់លោកប្រជាពលរដ្ឋគេមើលព្រោះយ៉ាងអត់មួយថ្ងៃឆ្លោះគ្នាឲ្យតែតបឲ្យតែនគរបាលគិតទៅពីរឿងសំរៀងស៊ីគិតទៅពីរឿងពួកអភិឆັງនៅកន្លែងណាក៏ដឹងគឺយើងគិតថាប្រជាពលរដ្ឋណាដែលដាច់បាយមានការងារធ្វើអត់ឈប់ចំណាក់ស្រុកអំរប់លៀនទៅមកវិញមកមានការងារធ្វើទៅអានឹងបានគេហៅថារដ្ឋាភិបាលល្អរដ្ឋាភិបាលគោរពនីតិរដ្ឋអញ្ចឹងខ្ញុំមានយោបល់តែប៉ុណ្ណឹងសង្ឃឹមហើយសង្ឃឹមទៀតថាកុំលេងលបែងប្រជាប្រលបែងប្រជាប្រថុតណាដែលឲ្យរះឲ្យជាតិលិចលង់ហើយអាប់កិត្តិយសនៅឆាកអន្តរជាតិកុំឆ្លោះជាមួយបរទេសយើងចេះថ្នមបរទេសហើយតាមពិតទៅប្រទេស810ចុះហត្ថលេខីហ្នឹងគេជាប់ចំណាប់ខ្មាំងជាមួយកម្ពុជាណាព្រោះធានានឹងការពារជួយកសាងស្ដាររោគសន្តិភាពឲ្យកម្ពុជាអញ្ចឹងគេជួយលួយមកអភិវឌ្ឍគ្រប់សពបែបយ៉ាងអញ្ចឹងតែយើងឈ្លោះជាមួយអ្នក18ប្រទេសនឹងបាត់យើងធ្វើនយោបាយមានមិត្តតែគ្មានសត្រូវណាតេងស៊ីពេញគេថាមានមិត្តតែគ្មានសត្រូវសម្ព័ន្ធមិត្តទៅរោស៊ីធ្វើសេដ្ឋកិច្ចមួយគ្នានឹងគឺខ្ញុំអំពាវនាវអញ្ចឹងបាទចាអរគុណចង់ស្ដាប់យោបល់លោកបណ្ឌិតចាសូមជើញចាបាទខ្ញុំថាអត់មានអីថែមអីទៀតទេបាទក៏ប៉ុន្តែជាមិនមែនត្រឹមតែរឿងវិញ្ញាណភ័ណ្ឌឬអីនេះទេដូចថ្មីថ្មីនេះគឺខ្ញុំដឹងថាអាមេរិកយើងកពតនោះគឺសហគមន៍អឺរ៉ុបគេទូស្គាល់បាទហើយនាំចូលទៅចុះបាទដូចជាស្កតណោតទៅអានេះគឺនេះកពងស្វឺណាគឺចុះស្អីទៀតដូចយើងដែររោងចក្រតម្លើងកង់នោះណាអានេះយកលក់កពតដាច់ផងគេនៅសហគមន៍អឺរ៉ុបហ្នឹងបាទហើយចា៎សុទ្ធតែអីចៃទៀតដែលយើងអាចធ្វើបានទៅថ្ងៃមុខនោះចា៎ហើយដូចជាយើងតែទៅគួរតែខំប្រឹងប្រែងដែររដ្ឋាភិបាលពួតថាធ្វើបដិកម្មខ្លួនឯងខ្លះទៅបាទចា៎ហើយសមរម្យជាមួយគេទៅដើម្បីថែរសារនោះកុំឲ្យស្អីស្អីឡើងគឺដាក់បន្ទុកមកលើដែរអ្នកទូនខោយនោះណាចា៎បាទចា៎អរគុណច្រើនវាគ្មិនទាំង3សម្រាប់រសៀលនេះចាដែលបានចំណាយពេលវេលាដ៏មានតម្លៃអរគុណចំពោះទូរទស្សនិកជនទាំងអស់ហើយសូមអរគុណចំពោះក្រុមការងារដែលសហការរយៈពេលនៃការផ្សាយផ្ទាល់មួយម៉ោងនេះសូមអធិស្ឋានចំពោះកំហុសឆ្គងដែលកើតមានដោយអចេតនានៅពេលនេះនាងខ្ញុំវលៈវាគ្មិនទាំង3រូបនិងក្រុមការងារសូមអរគុណសូមជម្រាបលា